អូខេអ្នកទាំងអស់គ្នាអញ្ចឹងពេលនេះនៅពេលដែលយើងដាក់ទុកចោលមួយយប់ឥឡូវឃើញថាឈ្មោះធ្វើពពុះច្រើនណាស់អ្នកទាំងអស់គ្នាអញ្ចឹងអានេះវីដេអូខ្លីៗដែលខ្ញុំកាត់ពីព្រឹកនេះណាអញ្ចឹងប្រហែលជាថ្ងៃខ្ញុំគិតថាទីក្រុមនេះវានឹងគៀបបានពងហើយអញ្ចឹងយើងនឹងរងចាំមើលនៅវីដេអូពេញទាំងអស់គ្នាខ្ញុំបង្កាត់ពីសបុកថ្មីណាស់អ្នកទាំងអស់គ្នាប្រភេទកឡាក់ស៊ី ហើយនឹងនេម៉ូ២សបុកឃើញថាអឺ MA មែនទេញីហើយនឹងឈ្មោះអូខេអញ្ចឹងចាំមើលវីដេអូពេញទាំងអស់គ្នា